សួស្តីប្រិមត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយទៅនឹងអត្ថបទគួរយល់ដឹងដោយអត្ថបទមួយនេះលើកឡើងពីអាហារ5ប្រភេទបើលោកអ្នកទុកចោលមួយយប់ហើយហាមប្រដាច់កុំញ៉ាំឲ្យសោះអាហារទាំង5ប្រភេទនេះក្រោយពីទុកចោលមួយយប់បើទោះបីឆ្លងកាត់ការរសាទុកត្រឹមត្រូវក៏ដោយតែវានៅតែប្រឈមខ្ពស់អាចប្រមូលផ្ដុំបាក់តេរី កកកញ្ច្រើនងាយផ្ដល់ផលប៉ះពាល់ដល់សុខភាពរបស់លោកអ្នកដូច្នេះដើម្បីជៀសបានអ្នកមិនគួរញ៉ាំវានោះទេទីមួយគឺអាហារសមុទ្រដូចជាបង្គាក្តាមនិងត្រីបានផ្ទុកនៅប្រូតេអ៊ីនសារធាតុរ៉ែនិងវីតាមីនជាច្រើនដែលល្អសម្រាប់សុខភាពរបស់មនុស្សទូទៅទទួលទានតែយ៉ាងណាប្រសិនបើលោកអ្នកទុកចោលមួយយប់ហើយទោះយកវាមកច្នៃប្រឌិតថ្មី ក៏សារធាតុសំខាន់ទាំងអស់នោះបាត់បង់បាត់ទៅហើយផ្ទុយទៅវិញប៉ះពាល់យ៉ាងខ្លាំងទៅដល់សុខភាពរបស់លោកអ្នកបណ្ដាលឲ្យពុលខូចថ្លើមខូចតម្រងនោមថែមទៀតផងទី2តៅហ៊ូតៅហ៊ូដែលទុកចោលពេញមួយយប់គឺងាយនឹងខូចរលួយលឿនណាស់ហើយប្រូតេអ៊ីននៅខាងក្នុងនោះក៏បាត់បង់ដែរវាក៏ងាយទៅនឹងឆ្លងមេរោគម្យ៉ាងដែលបាក់តេរីគ្រោះថ្នាក់បំផុតអាចបណ្ដាលឲ្យ ខូចសរសៃប្រសាទគម្រាមកំហែងដល់អាយុជីវិតទី3បន្លែបៃតងមានដូចជាត្រកួនស្ពៃច្រើនតែមានជាតិនីត្រាខ្ពស់ហើយក្រោយទុកចោលមួយយប់នីត្រាតនិងផ្លាស់ប្ដូរទៅជាសារធាតុនីត្រីតដែលសារធាតុបង្កគ្រោះថ្នាក់ដល់សុខភាពរបស់មនុស្សសូម្បីតែអង្គការសុខភាពពិភពលោកក៏បានណែនាំឲ្យបញ្ជៀសប្រភេទអាហារ ដែលមានជាតិនីត្រីតនេះផងដែរទី4សុតសុតដែលចំអិនហើយរក្សាទុករឹមត្រូវប៉ុណ្ណាក៏ងាយនឹងបណ្ដុំទៅដោយបាក់តេរីដែរវាអាចប៉ះពាល់ខ្លាំងដល់ប្រព័ន្ធរំលាយអាហាររបស់អស់លោកអ្នកបណ្ដាលឲ្យក្អួតរាគក្រោយទទួលទាននៅម្ហូបចំណីទាំងអស់នេះទី5ផ្សិតត្រជាកណ្ដុលជាអាហារដែលសម្បូរទៅដោយសារធាតុចិញ្ចឹម ប៉ុន្តែការរសាទុកពេញមួយយប់នោះសារធាតុទាំងអស់នឹងចុះខ្សោយហើយផលិតបានជាសារធាតុពុលត្រឡប់មកវិញដោយសារតែផ្សិតនេះវាមានផ្ទុកនៅនីត្រាតច្រើនដូច្នេះប្រសិនបើរសាទុកចោលមួយយប់ហើយកម្ដៅឡើងវិញនីត្រាតនឹងបំលែងទៅជានីត្រីតដូច្នេះបានរៀបរាប់ខាងលើសារធាតុប៉ុណ្ណាក៏ប៉ះពាល់ដល់សុខភាពរបស់លោកអ្នកធ្ងន់ធ្ងរដែរ ប្រិមត្តជាទីមេត្រីប្រមិញនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា